យើងឈានទៅដល់សារៈសំខាន់ក្នុងហើយដែរព្រោះសារៈសំខាន់ក្នុងហើយនេះគឺគេចង់បង្ហាញឲ្យយើងចេះភាសាជាយើងហើយជាយើងรู้អានបោះចោលទៅធ្វើល្អអាចជាមនុស្សអ្នកដែលចេះសន្សំសំចៃព្រមទាំងធ្វើជាយកជំនាញរបស់យើងផងថាជាអ្វីមួយដែលសង្គមត្រូវការហើយជាយើងគួរជាជាចោលឆក់លុបមកខ្ញុំយកអាចអាចគេអាចជំនាញនឹងឯងថាអ្នកគេត្រូវការជំនាញដល់ទេហើយយើងជឿដល់ទៅដល់ក្នុងសិស្សនេះចំពោះដល់ក្នុងសិស្សនេះខ្ញុំបានទទួលបានគឺទី1ពេលខ្ញុំមានសារជាមុនសារអីការខ្ញុំកម្មគឺជាមនុស្សជឿណាដែលគេបន្តតែធ្វើតែមកខ្ញុំក្រោយខ្ញុំបានផងតែឥឡូវនេះខ្ញុំនិយាយចេះឧស្សាហ៍ជាជាមុនតើឧស្សាហ៍ជាយ៉ាងម៉េចព្រោះថាព្រោះថាទីខ្ញុំជាគាត់ថាសូមធ្វើអនឡាញក៏ខ្ញុំមានទៅသွားពេលវិញដែរហើយចំពោះហើយចំពោះទៀតគឺធ្វើឲ្យខ្ញុំនឹងចេះសន្សំចៃកាលមុនខ្ញុំគឺជាមនុស្សបាត់ដែររៀងបាក់លុយអត់តែបាក់លុយគឺចាយអស់រៀងមកហើយមួយទៀតក៏យើងនឹងយកអានេះរបស់ខ្ញុំទៅកសាងសន្យាថាខ្ញុំនឹងយកជំនាញរបស់ខ្ញុំទៅកសាងនៅខាងអនាគតឲ្យសង្គមត្រូវការធ្វើជាសម្ភារៈសង្ស័យដល់សង្គមត្រូវការល្អបំផុតហើយចំពោះយើងជឿអត់ផលីពួកយើងជឿអត់ផលីមួយដែលជាសើចំណងជើងផ្នែករបស់សង្គមសភៅនេះតែបានខ្ញុំទៅលោកស្រាដូចនេះតែបានអស់ផ្សាយឆ្នាំ2015មានទំព័រចំនួន211ទំព័រនៅក្នុងសភៅនេះមានមុខបញ្ហាសំខាន់ចំនួន3ដែលយើងជឿដល់មុខបញ្ហាអូសតមានមុខបញ្ហាសំខាន់ចំនួន2ដែលជឿដល់មុខបញ្ហាទី1អឺទៅខ្លួនឯងជាចំនួនអាសមាធិបឯងជាទូទៅនៅពេលដែលអ្នកអស់ជាជាទូទៅនៅលើពិភពលោកនេះគ្មានណាគេដែលអាសមាធិទេតែការឡើងតែការឡើងមកគឺតែគេថាភាពនេះរៀងខ្លួនមិនថាជួបការឡើយព្រោះតែគេជាអស្ចារ្យដែលអាចធ្វើឲ្យគេកែណាទៅឲ្យពួកគាត់បានថាឲ្យសោះគឺមិនអាចអភិវឌ្ឍការងាររបស់ពួកគាត់នឹងតែការកឡើងឡើងឡើងឧទាហរណ៍ខ្ញុំជាក់ស្ដែងខ្ញុំឆ្នាំមុនគឺជាបុគ្គលម្នាក់តែគាត់ថាគាត់គាត់តែគេមិនថាឆ្នាំមុនឆ្នាំឲ្យទៅធ្វើតែគេលេងក្នុងការភូមិណាខ្ញុំតែយកថាពួកចង់ធ្វើលេងថាកាបាច់គេថៃបាច់គេបាច់ខ្លួនឯងឆាយខ្លួនឯងផងគេប៉ុន្តែខ្ញុំធ្វើឯងថាតើតើហេតុអ្វីខ្ញុំមកដល់វគ្គនេះខ្ញុំមកដល់ឈឺអត់ត្រូវឆាក់ធ្វើការនេះហើយអ្វីខ្ញុំត្រូវចុះចាយចង់ហើយខ្ញុំអត់រំលងណាទៅមុខទៀតហើយអ្វីខ្ញុំបានប្រកាសគឺឲ្យគាត់តែជាធានទេខ្ញុំនឹងអាចជារងភាពជោគជ័យដែលខ្ញុំប្រាថ្នានឹងអាចយកវាដែរក្នុងគ្រួសារខ្ញុំបានហើយហើយមួយទៀតគឺយើងត្រូវហើយមួយទៀតយើងត្រូវដឹងថាយើងត្រូវអភិវឌ្ឍជំនាញរបស់យើងឲ្យកាន់តែខ្លាំងកាន់តែធំកាន់តែកាយកាន់តែមានជំនាញដូចជាស្រាប់មួយដែលបានពោលឡើងថាក្រុមមួយបានបណ្ដាំជំនាញសមត្ថភាពរបស់ជំនាញអបអរគុណដែរនេះជាដល់មុខបញ្ហាទី2បើចំនួនសត្វនេះសូមអាចចូលចែកឲ្យសោះជារឿយៗមិនថាខ្ញុំថាគេពេលដែលខ្ញុំបានបរាជ័យអត់ចង់ធ្វើទៀតទេតែខ្វះគេថាអត់ប្រយោជន៍ធ្វើអីទេណោះចឹងហើយប៉ុន្តែបើសិនជាអ្នកអស់គ្នារំលែកការបែបនេះនោះជួយអ្នកអស់គ្នាមិនមិនសេះសល់អ្វីឡើយហើយអ្នកអស់គ្នាត្រូវតែអ្នកអស់គ្នាត្រូវតែមើលលោកអ៊ីឡុនណាដែលជាគេដែលជាស្ថាបនិក Tesla មួយរូបគឺគាត់គឺគាត់ជាបុគ្គលម្នាក់ដែលមានបំណងចង់ជួយមកចង់មកជួយមនុស្សទៅលើភពខ្ញុំប៉ុន្តែគាត់ថាគាត់គាត់អាតែគាត់ព្រៀងមុនដំបូងគាត់បានអស់គឺពាក្យធ្វើឲ្យគាត់អស់សង្ឃឹមណាស់មែនតើប៉ុន្តែអ្វីដែលគាត់គិតគឺគាត់អត់គាត់គិតចាំឲ្យគាត់ថាកាលណាគាត់មានសង្ឃឹមគាត់នឹងស្ដីជោគជ័យឬក៏ស្ដីជាយើងនឹងលោកចាំគាត់ចំណេញអញ្ចឹងហើយគាត់បានបន្តរហូតបន្តសាងពីផងបរាជ័យគាត់គិតថាមិនបានដើម្បីឲ្យយើងដំណើរការហើយបានឆ្នាំក្រោយក៏បានសម្បត្តិជាជាជាចង់ដែរតែគាត់ក៏ខំណាស់គឺវាគួរជាការបន្តសរបស់គាត់ចឹងឧទាហរណ៍នៅឧទាហរណ៍ខាងនេះចង់ជាយើងថាការយើងបន្តស្ដាប់យើងត្រូវតែព្យាយាមការយើងព្យាយាមគឺស្ដីជោគជ័យនឹងលោកចាំយើងចំណេញកុំមើលងាយការនេះឲ្យសោះហើយយើងឈានទៅដល់ស្ថានភាពផ្លូវនេះចំពោះស្ថានភាពផ្លូវនេះដែរគឺទីមួយចង់ឲ្យលោកមានឲ្យបុគ្គលគ្រប់រូបទៅជាខុសស៊ូណាកុំបោះបង់ចោលពាក្យបណ្ណាទេនឹងព្យាយាមហើយព្យាយាមទៀតដូចជាខ្ញុំឆ្នាំមុនចឹងខ្ញុំអត់បោះបង់ចោលពាក្យបណ្ណាទេហើយឆ្នាំមុនខ្ញុំមិនបរាជ័យខ្ញុំបោះបង់ណាខ្ញុំបានបន្តដំណើរទៅមុខទៀតការងារខ្ញុំមានសង្ឃឹមខ្ញុំនឹងមានការងារមានសង្ឃឹមខ្ញុំជឿក្នុងចាំខ្ញុំចំណេញហើយមួយទៀតគឺធ្វើឲ្យគឺធ្វើឲ្យយើងហ្នឹងហ៊ានផ្លាស់ប្ដូរហ៊ានផ្លាស់ប្ដូរអីគឺហ៊ានផ្លាស់ប្ដូរពីបរាជ័យតែបើសិនយើងខ្វះគេយើងអត់តែគេខ្វះគេអីទេការបើសិនយើងស្មារតីហើយនោះយើងនឹងបន្តទៅទៅបែបស្មារតីអាគេព្រោះហ្នឹងគឺជាស្មារតីរបស់យើងបានខកការបានតែការខកក៏ជារបស់យើងដែរហើយជាដល់សារៈសំខាន់យើងមកទទួលបានចំពោះសារៈសំខាន់យើងមកទទួលបានគឺទី1ធ្វើឲ្យយើងនឹងហ៊ានហ៊ានហ៊ានទៅលើខ្លួនឯងទៅលើទៅលើខ្លួនឯងក្នុងនៃជំនាញទោះបីជាយើងនៅក្នុងកំពុងតែស្ថិតក្នុងកលៈទេសៈបែបណាក៏ដោយតែទាំងអស់គ្នាលឺចឹងតែខ្ញុំគឺជាមនុស្សដែលរងមាំអត់ទេតែគឺគឺជាមនុស្សដែលទូជានឹងឆាប់យល់ថាតែថាស្ថិតឲ្យយើងគេឃើញអត់នោះតែនេះក៏ដឹងថាទោះឲ្យនេះក៏ដឹងថាការយើងដល់ធំហើយយើងក៏លើកឡើងគឺថាយើងបន្តមកទៅទៀតនោះការយើងមានសង្ឃយើងនឹងយើងនឹងមានសេរីភាពការយើងមានសេរីភាពលោកពីលោកទេលោកថាចំណេញដូចជាខ្ញុំឆ្នាំមុនខ្ញុំឧទាហរណ៍ខ្លួនឯងទៅស្មៅតែស្មៅរបស់ខ្ញុំមិនមកបានតោះទេប៉ុន្តែត្រូវបានទឹកអត់ស៊ីបានធ្វើកំខ្លាចឹងហើយខ្ញុំក៏បានស្រួលទឹកអឺខ្ញុំក៏បានទៅលើវាទៅដល់មកទៅលើវាហើយខ្ញុំក៏បានតោះហើយក៏ដល់នេះខ្ញុំអាចជារកជោគជ័យក្នុងការរបស់ខ្ញុំតាមស្មៅរបស់ខ្ញុំតាមអឺជាហៅផ្នែកហើយហើយជាដល់ធ្វើចុងក្រោយយើងជាដល់ធ្វើចុងក្រោយគេដែលធ្វើនេះដែរ ចំណងជើងថាមនុស្សដល់អីចេះពុកម្សាយពុកម្លីមុននឹងឆ្នាំការបោះផ្សាយនឹងបាច់សុំទោស។